បងញ៉ាំចឹងកំពុងធ្វើគេដែរបង នេះខ្ញុំកំពុងបេះអឺទឹកក្តាម គៀបក្តាម បាទបាទទឹកក្តាមជិះមកតាមផ្លូវមិញឃើញទឹកក្តាមបាទនេះផ្លែទឹកក្តាម អូល្អល្អដល់ហើយនេះ នេះ អាហ្នឹងយកធ្វើឲ្យបានខ្លះបង វាថ្លោះល្អអានេះយើងអាចយកត្រាំណាបាទកាលនៅពីក្មេងៗនៅតាមសាលារៀនគេត្រាំ ត្រាំ ត្រាំចឹងទៅយើងជ្រលក់អំបិលម្ទេសញ៉ាំអាចញ៉ាំស្រស់ស្រស់ចេះក៏បានដែរ មកសាកតិចញ៉ាំទៀតបដ ாய் ណា ទុំទុំខ្មៅខ្មៅនេះផ្អែមនេះខ្មៅខ្មៅនេះបានន័យថាវាទុំហើយបាទហើយអា QQ ចេះវាអត់តាន់ទុំទេវាអាខ្មៅនេះទុំចឹងពេលយើងញ៉ាំទៅផ្អែមជាតិវាផ្អែម ហើយលើទាំងមាត់បដ ாய் ស្តៀងមខដែរផ្លែវាស្តៀងមខដែរនៅពេលដែលទុំរសជាតិវាបែរឲ្យវាជូរអែមអាចថាវាស្តៀងផ្លែ blueberry នេះបាទដូច blueberry ដែរនេះផ្អែមឆ្ងាញ់ជូរអែមឆ្ងាញ់តែខ្ញុំសាកញ៉ាំអាខ្ចីពណ៌ខៀវនេះខ្ចីខ្ចីអឺ ដល់ ជូរមាត់ដល់ណា ជាតិហ្មងជូរខ្លាំងមែនទែនបាទហើយអានេះអ្នកខ្លះខ្ញុំឃើញចាស់ចាស់នៅផ្ទះខ្ញុំអីគាត់ឃើញខ្ញុំឃើញគាត់យកគេហៅថាបុកតាគៀបក្តាមអីគឺគេដាក់កាពិដាក់ប្រហុកដាក់អីមិនគេទៀតទេគេថាឆ្ងាញ់ចាស់ចាស់ថាឆ្ងាញ់ឥឡូវខ្ញុំជិះមកតាមផ្លូវខ្ញុំឃើញខ្ញុំបេះផ្ញើអ្នកផ្ទះបាទបេះផ្ញើម៉ែខ្ញុំអានេះណាបាទបេះផ្ញើម៉ែមីងខ្ញុំបាទខ្ញុំមកដើរលេងខ្ញុំអត់មានអីផ្ញើគាត់ទេអញ្ចឹងខ្ញុំមានតាគៀបក្តាមហ្នឹងសម្រាប់ផ្ញើគាត់ បាទគេតែបេះទៅបងប្អូនចានៅពីក្មេងឲ្យតែឃើញដើមតាគៀបក្តាមនេះអត់បានទេនិយាយទៅអូជីកង់អញ្ចឹងនាំគ្នាតាមភ្លឺស្រែតាមវាលស្រែហ្នឹងនាំគ្នាឈប់ឲ្យទៅដើមគ្នាបេះតែម្ដងបងប្អូនហើយនៅសាលារៀនតាមសាលារៀនអីហ្នឹងក៏គេយល់ដែរបាទមើលមេឃវានេះមើលមេឃវាអូផ្លែច្រើនណាស់នេះនេះនេះអូនេះមើលមេឃនេះផ្លែច្រើន ហើយផ្លែច្រើនមែនតើ ផ្លែច្រើនមែនទែនបាទខ្ញុំខ្វះកងបងប្អូនដោយសារការពីក្មេងចូលចិត្តញ៉ាំអាតាក្តាមហ្នឹងគឺលក់ជូរគឺលក់អំបិលម្ទេសអញ្ចឹងហើយខ្ញុំឃើញផ្លែវានៅតាមផ្លូវខ្ញុំត្រូវតែចុះមកកាត់វាបាទនេះអូអាខាងមួយមេមួយមេវាផ្លែច្រើនណាស់បងប្អូននេះតាមពិតអាខាងដល់ក្តាមនេះអ្នកខ្លះគេថាខ្លះនេះគេអាចយកធ្វើថ្នាំយកធ្វើបានទេណាបងប្អូនគេក្តាមអូអានេះមេឃនេះសុទ្ធតែទុំទុំបងប្អូននេះនេះមើលមេឃនេះនេះនេះ មេឃនេះទុំទុំទុំច្រើនមែនទែនបាទនេះអូបាទទុំច្រើនណាស់បងប្អូននេះអូហើយផ្លែវាស្អាតណាស់បងប្អូននៅពេលដែលនេះចឹងនេះបាទស្អាតមានពណ៌ខ្មៅលីពណ៌គ្នាពណ៌បៃតងពណ៌អីចឹងនេះវាមានទុំលីខ្ចីចឹងបងប្អូនបាទល្អមែនទែនបាទអញ្ចឹងបើសិនបងប្អូនចង់ញ៉ាំណាខែនេះណាជិះមកតាមវាលស្រែគឺសបោខ្លាំងមែនទែនបាទហើយបើយើងចង់ញ៉ាំមែនទែនណាយើងអ្នកចូលចិត្តញ៉ាំម្ជូរ អញ្ចឹងយើងបុកអំបិលបុកម្ទេសអីមកហើយមកជិះម៉ូតូមកឃើញតាមវាលស្រែចុះកាច់ទៅបងប្អូនភាគច្រើនដោះចោលទេអានេះ free ទេគេថាទេយើងអាចចុះកាច់បានបាទបាទវីដេអូដើមពីគេប្រាំខ្ញុំមានតែប៉ុណ្្នឹងឯងបងប្អូនបាទ។